នេះបងប្អូនគេហៅគេក្លំសៃហ្នឹងហើយតែក្លំនេះឲ្យខ្ញុំបានដាក់ជារួចហើយហ្នឹងហើយនេះខ្ញុំមានបងប្អូនខ្លះហ្នឹងគាត់កាប់ក្លំសៃមកច្រឡំគាត់កាប់ច្រឡំហ្នឹងហើយនេះគេហៅក្លំសៃក្លំសៃគឺវាខ្មៅហើយវាមានបន្លាញមានកាន់ខ្លាំងអានោះមកថាក្លំបើមិនអញ្ចឹងវាអត់មានតែក្លំទេឃើញដាស់ស្អាតនេះមកថាក្លំឃើញទេឃើញមកល្អទេក្លំសៃហើយមកថាក្លំនេះក្លំអស័យគឺអញ្ចឹងមែនជាតែកាប់មកអស័យនេះជាតែកាប់មកអស័យក្លំអស័យទោះថាចេញក្លំឡើងកលាញ់កលាញ់អញ្ចឹងហ្នឹងហើយអត្ថប្រយោជន៍ឲ្យក្លំអស័យហ្នឹងខ្ញុំអត់ដឹងថាគេប្រើមិនទេប៉ុន្តែបើតាមដឹងតម្រុយតម្រុយខ្ញុំដឹងគឺខាងពពុះអាប្រេងហ្នឹងហ្នឹងហើយខាងការពារស្នែរុកស៊ីលូដូនិងកាពីទៅជា7000ខាងធំអញ្ចឹងទៅពពួកក្លំអស័យគឺគេឆ្លាក់ជាបើដឹងយើងឆ្លាក់ជាព្រះអង្គនេះព្រះអង្គប្រសាទអន្តរបានត្រូវក្បួនក្លំអស័យឆ្លាក់ព្រះអង្គប្រសាទបានត្រូវក្បួនហ្នឹងហើយហើយមួយទៀតនៅនឹងពពួកពពួកមរិងកងវាលព្រោះអីមរិងកងវាលចូលចិត្តនៅតាមដើមឈើហ្នឹងហើយហ្នឹងយើងក៏ប្រៀបធៀបមកនៅលើដើមអស័យដែរហ្នឹងហើយកាលមុនឬលោកតាថាក្លំអស័យហ្នឹងវាអតិពលខ្លាំងណាក្លំអស័យសឹងថាខ្លាំងជាងក្លំដើមឯខ្លាទៀតណាហ្នឹងហើយហើយនេះវិញដែរប៉ុនខ្ញុំជឿអត់ហើយហ្នឹងមើលវិញបងបងចង់បានអីសួរមកក៏លោកខ្ញុំមានអីខ្ញុំដាក់ឲ្យប៉ុន្តែនេះខ្ញុំជឿឲ្យមើល2 4 6 7 10បងនៅខាងភ្នំពេញគាត់ជឿយកបាត់ហើយហ្នឹងហើយហើយខ្ញុំរត់ទៀតត្រង់ត្រង់ទេអត់មានកុហកបោកប្រាស់គេតែមានថាយករបស់នេះរបស់នោះមកប្រាប់ថាចេះថាចុយប្រាប់គេថារបស់សុទ្ធសុទ្ធមកបើគេមិនជឿជឿតែគេមិនជឿអត់ទៅហ្នឹងហើយអត់មានប្រកេតទេណាហ្នឹងហើយហើយក៏សូមអរគុណដែរ